ឥឡូវខ្ញុំបានជួបកូនស្រីហើយលោកគ្រូចង់ណែនាំកូនបន្តិចបានអត់អឺអញ្ចេះមានគេថាឲ្យកូនថាកូនធំហើយរៀនថ្នាក់ទី1កូនកុំជឿសម្ដីគេកុំស្ដាប់គេណាកូនមានតែចំណេះវិជ្ជាទេដែលអាចជួយឲ្យកូនទៅមុខបានស្ដាប់បានទេកូនអឺកូនស្អាតណាស់កូនល្អណាស់អញ្ចឹងគ្រូអត់មានអីលើកទឹកចិត្តកូនទេអ្នកណាថាអីថាចោះកូនកុំខ្វល់ឲ្យគេសើចយើងចោះ ថ្ងៃនេះគេសើចយើងថ្ងៃស្អែកគេមិនអាចសើចយើងបានទេកុំតូចចិត្តរឿងគេថាធំហើយរៀនថ្នាក់ទី1អីពួកអស់ហ្នឹងមិនមែនជាមិត្តភក្តិល្អទេបើមិត្តភក្តិល្អគេអត់មាននិយាយមិត្តភក្តិចឹងទេតែគ្រូនៅតែលើកទឹកចិត្តកូនគ្រូជូនកូន10បាល់200ទំព័រសម្រាប់1ឆ្នាំសិក្សាហើយកូនទ្រាំសិនកូនរៀនបានថ្នាក់ទី1សិនទៅចាំកូនរៀនចប់មួយឆ្នាំគ្រូយកកូនមករៀនថ្នាក់ទី3ហើយកុំតូចចិត្តអ្នកណាថាអីថាណាគេថាយើងអ្នកណាជេរយើងអ្នកណាមើងងាយយើងឲ្យគេមើងងាយសិនណាកូនអឺណែខ្មៅដៃគ្រូជូនកូនមកប្រអប់នេះ50ដើមប្រើមួយឆ្នាំមិនអស់ទេណាគ្រូឲ្យកូនហើយលុយនេះគ្រូលើកទឹកចិត្តកូនដែលកូនស្ដាប់គ្រូកុំស្ដាប់ពួកអស់ហ្នឹងអត់ល្អទេគ្រូជូនកូន10000រៀលណាអឺខំរៀននេះគ្រូជូនកូន10បាល់ណាកូនអឺខំរៀនកុំស្ដាប់ពួកនឹងកូនពួកនឹងអត់ល្អទេគេនិយាយឲ្យយើងចង់ឲ្យយើងឈប់រៀនកណាកូនឈប់រៀនខូចអនាគតមានការអីរត់មករកគ្រូអ្នកណាថាកូនមិនមិនអីប្រាប់គ្រូគ្រូដោះស្រាយឲ្យកូនត្រាំតែមួយឆ្នាំទេបន្ទាប់មកកូនលោកគ្រូនឹងយកកូនមករៀនថ្នាក់ទី3មួយលោកគ្រូហើយហើយអត់អីទេណារៀនសូត្រចាក់ចាក់បានទេចាក់បានតស៊ូកុំឲ្យគ្រូខកចិត្តអឺអឺគ្រូជូនកូន10000ទិញអីញ៉ាំចុះលើកទឹកចិត្តកូនអឺសុខសប្បាយហើយគ្រប់អត់ធ្វើគ្រប់អ្នកគ្រូមានធ្វើបាបទេអត់ទេអញ្ចឹងអ្នកគ្រូឡើងល្អទទួលកូនចូលរៀនហើយគ្រូជួយជំរុញកូនពីក្រោយខ្វះខាតអីហើយមានកាបូបអត់OK បើអត់មានកាបូបប្រាប់គ្រូបើអត់មានហៅការរៀនសូត្រប្រាប់គ្រូឲ្យគេសើចយើងសិនចោះកូនកុំតូចចិត្តធ្វើម៉េចយើងមករៀនក្រោយគេឲ្យគេសើចយើងសិនហើយថ្ងៃក្រោយគេនឹងខ្មាស់យើងវិញកូនស្អាតណាស់កូនស្អាតមែនតើអញ្ចឹងមានតែចំណេះវិជ្ជាទេដែលធ្វើឲ្យកូនទៅមុខបានរកការងារធ្វើមានលុយចិញ្ចឹមពុកម៉ែវិញណាកុំខ្មាស់គេណាកូនអើកុំខ្មាស់គេកូនកុំខ្មាស់គេអ្នកណាថាអីថាយើងមានគ្រូលើកទឹកចិត្តកូនខ្វះអីរត់មកគ្រូគ្រូខ្ញុំអត់មានលុយចាយទេគ្រូខ្ញុំអត់មានស្បែកជើងគ្រូខ្ញុំអត់មានខោអាវគ្រូខ្ញុំអត់មានសៀវភៅសរសេររត់មកគ្រូគ្រូធីនៅទីនេះជួយកូនសន្យាមួយគ្រូណាកុំឈប់រៀនឲ្យសោះអ្នកណាថាអីថាទៅអ្នកណាមើងងាយយើងអ្នកណាថាយើងធំខ្លួនដូចឃ្លោករៀនថ្នាក់ទី1គេថាចោះកូនកុំតូចចិត្តសំខាន់ឲ្យយើងចេះអក្សរណាអើទៅចោះកូនសុខសប្បាយអឺសុខសប្បាយកូនអើយខំរៀនណាហើយថ្ងៃមុនបាននំខេកថ្ងៃណាអឺលុយបានអត់ថ្ងៃហ្នឹងអឺបានទុកឲ្យស្រួលណាកូនណាអឺចែកបងប្អូនទៅសេទៅមានក្មួយតូចតូចឲ្យមួយដើមពីរដើមម្នាក់ចឹងទៅអឺទៅចោះកូនសុខសប្បាយអឺសុខសប្បាយអូយកូនអើយអាណិតគាត់ណាស់ណាទី1គេថាឲ្យគាត់គេជេរគាត់គេមើងងាយប៉ុន្តែខ្ញុំអត់បោះបង់ក្មេងម្នាក់នឹងចោលទេខ្ញុំនឹងតែជួយជំរុញគាត់ពីខាងក្រោយហើយលើកទឹកចិត្តគាត់ទោះបីសំណាក់មិត្តភ័ក្តិរបស់គាត់មានការរើសអើងក៏ពិតមែនប៉ុន្តែសម្រាប់គ្រូធីមួយគឺមានតែក្តីមេត្តាហើយក្តីអាណិតហើយនឹងជួយជំរុញគាត់ធ្វើម៉េចអត់ឲ្យគាត់ឈប់រៀនទេយើងយើងលើកទឹកចិត្តគាត់យើងបញ្យលណែនាំគាត់ឲ្យគាត់ចេះគិតហើយឲ្យគាត់ខំប្រឹងរៀនអរគុណវីដេអូមួយនេះសូមផ្ញើក្តីនឹករលឹកទៅដល់អ៊ំពូមីងលោកតាលោកយាយទាំងអស់ដែលស្រឡាញ់និយមចូលចិត្តគ្រូធីកន្លងមកអរគុណច្រើនបានជួបគាត់ហើយហើយខ្ញុំក៏មានភាពកក់ក្ដៅដែរខ្ញុំលើកទឹកចិត្តគាត់អត់ឲ្យគាត់ខុសអត់ឲ្យគាត់ឈប់រៀនទេត្រូវតែជួយគាត់ជំរុញគាត់ធ្វើយ៉ាងម៉េចឲ្យគាត់ចេះអក្សរកុំឲ្យគាត់មានអារម្មណ៍មួយថាគាត់ខ្មាស់គេកុំឲ្យគាត់មានអារម្មណ៍មួយថាឯកោអញ្ចឹងសម្រាប់ខ្ញុំក្មេងៗដែលអត់កព្រាឪពុកកព្រាម្ដាយ ខ្ញុំតែងតែជួយពួកគាត់ជានិច្ចហើយការជួយនេះគឺខ្ញុំអត់ចង់បានអីទេចង់ឲ្យតែគាត់ចេះជួយខ្លួនឯងផងហើយឲ្យគាត់ខិតខំប្រឹងប្រែងរៀនសូត្រដើម្បីរកអនាគតរបស់គាត់អរគុណច្រើន។